សួស្តីមិត្តភ័ក្តិក្នុង Facebook ទាំងអស់គ្នានាងខ្ញុំយូរីណាប៊ីអត់មានអីទេគ្រាន់ថាទំបានតនេរវល់លក់មែនតើឥឡូវហ្នឹងឆ្លៀតpost វីដេអូមួយផ្ញើដល់អ្នកដែលយក account ខ្ញុំ fake ពីមុននេះខ្ញុំក៏ធ្លាប់លក់ online ដែរហើយមាន account Facebook មួយឈ្មោះថាជីនិត Shop Close ប៉ុន្តែឥឡូវហ្នឹងឈប់ប្រើយូរហើយឈប់ប្រើប្រហែលជាចូលចត់ជាង2ឆ្នាំហើយស្រាប់តែព្រឹកមិញហ្នឹងឃើញមានម្នាក់គេយក account ខ្ញុំទៅលេង account ហ្នឹងព្រោះ account ហ្នឹងក៏ពិតគេ block account ខ្ញុំចោលតែខ្ញុំមិនដឹងហេតុអីទេគេយករូបខ្ញុំពី account Yurina B ហ្នឹងទៅ post នៅក្នុង account ជីនិត close shop ហ្នឹងទៀតអញ្ចឹងខ្ញុំចង់ប្រាប់ឲ្យបងអ្នកដែល fake account ហ្នឹងសូមគាត់កុំយក account ហ្នឹងប្រើបើគាត់ប្រើក៏ដូរ nickname ចេញក៏បានណាហើយកុំយករូបរបស់យើងទៅ post នៅក្នុង account ហ្នឹងហើយសូមមិត្តភ័ក្តិទាំងអស់គ្នាជួយ like ជួយ share ផងដើម្បីឲ្យគាត់អ្នកដែលយក account របស់ខ្ញុំទៅប្រើហ្នឹងកុំឲ្យគាត់យករូបខ្ញុំយកអីដែលគាត់បានឃើញផងព្រោះអីវាប៉ះពាល់ដល់ខ្ញុំផងដែរហើយចង់គាត់យកលេងក៏លេងទៅប៉ុន្តែសូមគាត់កុំយករបស់ខ្ញុំទៅ fake account អរគុណណាសម្រាប់ការ share ការ like វីដេអូនេះអរគុណទាំងអស់គ្នាផងអរគុណ bye bye.